ស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ពីទីមេត្រីនេះជាបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ CMN ផ្សាយចេញពីរដ្ឋធានី Washington DC សហរដ្ឋអាមេរិកលំដាប់តទៅនេះខ្ញុំនៅសារឹមអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃច័ន្ទទី13ខែមិថុនាគ្រិស្តសករាជ2017ដែលត្រូវនៅថ្ងៃ1រោចខែផល្គុនឆ្នាំវ៉ពុទ្ធសករាជ2560 ជំរាបសួរអស់លោកអ្នកនាងមនអ្នកស្ដាប់បណ្ដាញផ្សាយព័ត៌មានកម្ពុជា CMN ជាទីមេត្រីសម្រងព័ត៌មានសង្ខេបប្រចាំសប្ដាហ៍វេលមកជួបលោកអ្នកនាងវិញហើយកិច្ចចាប់ពីថ្ងៃច័ន្ទទី6រហូតដល់ថ្ងៃទី12មីនាមានមេតិការឿងដូចតទៅនេះលោកហ៊ុនសែនថាបកនយោបាយចុះឈ្មោះចំនួន12បើគ្មានបកប្រឆាំងក៏គ្មានបញ្ហាអ្វីដែរលោកហ៊ុនសែនថាលោកមិនខ្លាចលោកសំរងស៊ីហើយថែមទាំងឪពុករបស់លោកទៀត គណៈបកប្រជាជនកម្ពុជាប្រមានប្តឹងគណៈបកសង្គ្រោះជាតិបើមិនព្រមដោះពាក្យថាដោះមេឃុំបំរើបកដាក់មេឃុំបំរើរាសនោះទេ ទាំងបកប្រឆាំងនិងបកកាន់អំណាចនិងសង្គមស៊ីវិលប្រារព្ធទេវានារីអន្ទរជាតិ8មីនាមានខ្លឹមសារខុសៗគ្នាពេលជិតបោះឆ្នោតលោកហ៊ុនសែនឃោសនាកុំឲ្យពលរដ្ឋជឿអ្នកនយោបាយភូតផលកម្ពុជាប្រតិកម្មក្រុមប្រឹក្សាសិទ្ធិមនុស្សដែលថាយកបញ្ហាសិទ្ធិមនុស្សវាយបំបាក់មុខមាត់កម្ពុជាលើឆាកអន្តរជាតិ យើងខ្ញុំនៅមានសេចក្តីរាយការណ៍នឹងបទវិភាគសំខាន់៣ទៀតទី១ថ្មីស្តីអំពីជំហរនឹងការតស៊ូនៃភរិយានិងកូនកូនរបស់លោកនីតសវណ្ណរាក្នុងបណ្ដឹងនៅសហរដ្ឋអាមេរិកទាមទារយុត្តិធម៌ពិតប្រាកដប្រឆាំងនឹងបញ្ហាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររបស់រដ្ឋាភិបាលហ៊ុនសែនលើលោកនីតសវណ្ណរាអ្នកស្រីជីមីមីមានដំណឹងសំខាន់ៗជូនជ្រាបទី២ជាមតិរិះគន់ដែលចាត់ថា យុទ្ធសាស្ត្រថ្មីរបស់ហ៊ុនសែនក្នុងការកម្ចាត់គណបកសង្គ្រោះជាតិគឺដាក់កំហុសលើសាររបស់បកប្រឆាំងដែលថាដកមេឃុំបំរើបកដាក់មេឃុំបំរើរាសលោកអនុបណ្ឌិតសេងសុផាន់មានព័ត៌មាននិងបទវិភាគរំលឹកស៊ីជម្រៅអំពីរឿងនេះទី៣ផ្ដោតអំពីស្ថានភាពធ្ងន់ធ្ងរនៃបញ្ហាការរំលោភសិទ្ធិមនុស្សនៅកម្ពុជាបច្ចុប្បន្នប្រដេចជគុណបណ្ឌិតហុកសវណ្ណបំភ្លឺរំលឹកលំអិតជូនជ្រាប យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃច័ន្ទនេះទៅតាមលំដាប់ដោយមេត្រី លោកអ្នកនាងមនអ្នកស្ដាប់ជាទីមេត្រីនាងខ្ញុំបញ្ញាភិននៅពេលនេះសូមជូនសេចក្តីរីកាសម្រងព័ត៌មានសង្ខេបប្រចាំសប្ដាហ៍កិច្ចចាប់ពីថ្ងៃច័ន្ទទី6រហូតដល់ថ្ងៃទី12មីនាមានដូចតទៅនេះ ក្នុងសប្តាហ៍នេះមានរឿងនយោបាយកាត់ឡើងច្រើនដោយសារតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃច័ន្ទទី6មីនាបានថ្លែងសារនយោបាយជាថ្មីម្ដងទៀតដែលផ្ដោតទៅលើបញ្ហាសន្តិភាពដែលលោកថាសន្តិភាពសេរីភាពហើយបកនយោបាយចំនួនច្រើនចុះឈ្មោះប្រកួតការបោះឆ្នោតគឺពិតមានពហុបកហើយគ្មានបកប្រឆាំងក៏មិនធ្វើឲ្យមានការបោះឆ្នោតខូចខាតដែរកម្ពុជានឹងមានការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃ4មិថុនាឆ្នាំ
ប្រហារមកលើរដ្ឋាភិបាលថែមទៀតតែយ៉ាងនេះក្តីប្រមុខរដ្ឋាភិបាលបាននិយាយថាមេបកនយោបាយទាំងអស់កុំដើរតួនាទីជាតួឯងព្រោះគ្មានអ្នកឯងក៏មានគេធ្វើដែរហើយនៅកម្ពុជាមិនមានតែគណៈបកពីរទេគឺមានរហូតដល់ 12ឆ្នាំថ្ងន់លើអតីតប្រធានគណៈបកសង្គ្រោះជាតិដោយបានអួតអាងថាសំរងស៊ីមួយរយនាក់ហើយថែមទាំងឪពុកលោកសំរងស៊ីទៀតគឺលោកសំសារីក៏លោកមិនខ្លាចដែរលោកថាហ៊ុនសែនមិនចេះខ្លាចនរណាទេអ្វីដែលធ្វើឲ្យលោកហ៊ុនសែនផ្ទុះកំហឹងគឺដោយសារតែលោកសំរងស៊ីនិយាយថាពលរដ្ឋជំពាក់បំណុលមីក្រូហិរញ្ញវត្ថុគឺរត់ត្រូវតែចេញមុខសងចំនួនមានរឿងជាច្រើនដែលធ្វើឲ្យប្រមុខរដ្ឋាភិបាលផ្ទុះកំហឹង លោកបានវាប្រហាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមួយចំនួនដូចជាថាលោកម៉ៅមនីវ៉ានីហើយជាអ្នកប្រាប់រឿងរ៉ាវជាច្រើនមកលោកតាមប្រសាសន៍របស់នាយករដ្ឋមន្ត្រីគឺលោកចង់បានអ្វីមួយយ៉ាងពិតប្រាកដពីគណៈបកសង្គ្រោះជាតិដើម្បីជាថ្នូរឲ្យលោកឈប់រករឿងព្រោះលោកឈឺចិត្តដោយសារលោកសំរងស៊ីបរិហាកេរគ្រួសាររបស់លោកជាប់ទាក់ទងទៅនឹងមេដឹកនាំវៀតណាម ដ៏មេឃុំបំរើបដាក់មេឃុំបំរើរាជ
ក្រសួងការបរទេសបានចេញសេចក្តីថ្លែងការណ៍ដែលទាមទារឲ្យគណៈបក្សសង្គ្រោះជាតិកែតម្រូវខ្លឹមសារនេះចោលដោយចាត់ទុកថាមានចរិតញុះញង់បង្កហេតុនិងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីឃុំសង្កាត់របស់រដ្ឋគឺឲ្យដូរកូននយោបាយពីថាដូរមិនឃុំបម្រើបកដាក់មិនឃុំបម្រើរាជគណៈបកកណ្ដាលអំណាចនេះ កម្ពុជាប្រមានថាប្រសិនបើគណៈបក្សសង្គ្រោះជាតិមិនកែប្រែខ្លឹមសារនេះទេនឹងប្តឹងទៅតុលាការការពីថ្ងៃទី2ខែមីនាគណៈបក្សសង្គ្រោះជាតិបានធ្វើសមាសដោយដាក់ឲ្យប្រើប្រាស់គោលនយោបាយចំនួន5ចំណុចក្នុងចំណោមនោះគោលនយោបាយមួយមានខ្លឹមសារថាដូរមេឃុំបម្រើបកដាក់មេឃុំបម្រើរាជតេតឹងនឹងការប្រមានរបស់បកកណ្ដាលយ៉ាងសង្កេតការសម្ដែងការហួចចិត្តដែលចាត់ទុកថារឿងនេះវាមិនសមបកកណ្ដាលអំណាចទៅភ័យខ្លាចនោះទេប្រទេសកម្ពុ
មួយម៉ឺន៥៧២នាក់ប្រជាជនមានសិទ្ធិបោះឆ្នោត៧៨លានអ្នក ដកមេឃុំខ្ញុំបរទេស កុំឲ្យយកលេសអាចបន្តបំផ្លាញជាតិខ្មែរតទៅទៀតបាន នៅសប្តាហ៍នេះជាទេវាសិទ្ធិនារីអន្តរជាតិ8មីនាដែលសង្គមស៊ីវិលនិងបកប្រឆាំងក៏បានរៀបចំព្រឹត្តិការណ៍នេះដែរក៏ប៉ុន្តែខ្ញុំសាស្ត្រនិយាយខុសៗគ្នាបកកំណត់លើកសរសើររដ្ឋមន្ត្រីស្រីនិងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនិងរដ្ឋសភាដែលស្ត្រីថាបានជួយយ៉ាងច្រើនដល់សង្គមនិងការអភិវឌ្ឍសង្គមជាតិចំណែកបកប្រឆាំងបានប្រកាសដាក់បេក្ខជនស្ត្រីក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ចំ
ដែលពួកគេយកឃើញថាលោកស្រីលឹមមនីជាមន្ត្រីជាន់ខ្ពស់សមាគមសិទ្ធិមនុស្សអាតហុកនិងអ្នកស្រីទេវនីតំណាងរាស្រ្តីបង្កក់និងជាស្រ្តីដែលឆ្នើមហើយស័ក្តិសមទទួលបានការកោតសរសើរទាំងលោកស្រីលឹមមនីនិងអ្នកស្រីទេវនីពួកគាត់កំពុងឃុំខ្លួននៅពន្ធនាគារព្រៃសរក្នុងសំណុំរឿងផ្សេងៗគ្នា ដ៏មេខុំពុករលួយដើម្បីជួយជីវភាពប្រជាខ្មែរឲ្យរស់នៅបានសមរម្យ កាលពីថ្ងៃទី16មីនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់ពលរដ្ឋកុំឲ្យជឿអ្នកនយោបាយដែលដើរឃោសនាបោកប្រាស់សន្យានេះសន្យានោះដែលលោកថាជាការសន្យាខ្យល់ការថ្លែងរបស់លោកហ៊ុនសែនធ្វើឡើងនៅក្នុងពិធីបញ្ចប់សីមានៅវត្តមួយស្រុកកំពង់ត្របែកខេត្តព្រៃវែងក្នុងឱកាសនេះលោកហ៊ុនសែនបានថ្លែងថាការឃោសនាភូតប្រពៃណីនៅពេលការបោះឆ្នោតមកដល់ដែលពលរដ្ឋត្រូវប្រុងប្រយ័ត្ននៅការចាញ់បោកលោកបានឡើងនិយាយថ
ចាំជួយឲ្យចត់ថ្លៃលោកថាបើគេភូតបានបីដងគឺពិតជាល្ងង់អ្នកទទួលការសន្យាត្រូវគេបោកឲ្យសំប្រងប្រយ័ត្នព្រោះចិត្តដល់រដូវដែលគេភូតផលឲ្យ ដ៏មេឃុំអាយ៉ងដាក់ចំនួនថ្មីវិញម្ដងនៅមេឃុំបំរើខ្មែរ បរមានដែលចូលមកបញ្ចប់នៅពេលនេះគឺកម្ពុជាប្រតិកម្មទៅនឹងរបាយការណ៍របស់ក្រមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលចាត់ទុកកម្ពុជាថាមានបញ្ហាសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរដំណាងកម្ពុជានៅក្រុងហ្សឺណែវចាត់ទុកបញ្ហាសិទ្ធិមនុស្សថាជាឧបករណ៍របស់សហគមន៍អន្តរជាតិដើម្បីបំបាក់មុខកម្ពុជាលើឆាកអន្តរជាតិនៅក្នុងសេចក្តីថ្លែងការណ៍របស់លោកនេះសំអល់ជាដំណើរអចិន្ត្រៃយ៍កម្ពុជាប្រច
ដែលបានបង្ហាញថាកម្ពុជាមិនអាចទទួលយកបានទេ ដំណាងកម្ពុជាដែលប្រតិកម្មនេះគឺជាការឆ្លើយតបទៅនឹងសម័យប្រជុំលើកទី31នៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រព្រឹត្តនៅទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីថ្ងៃទី9មិថុនាតែក៏ដឹងថាការពីឆ្នាំ2006ក៏សម័យប្រជុំលើកទី31នៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានជិះសេចក្តីថ្លែងការណ៍រួមដាក់ប្រតិកម្មជាតិជារដ្ឋមួយដែលកំពុងតែប្រឈមមុខខ្លាំងនឹងការរំលោភសិទ្ធិមនុស្សយ៉ាងណាក
ដែលនាងខ្ញុំបញ្ញាភិនៅពេលនេះចាប់ត្រឹមតែប៉ុណ្ណេះនឹងខ្ញុំសូមអរគុណសូមជម្រាបលា
ដ៏មេឃុំអាយ៉ងយួនដើម្បីការពារខ្លួននិងប្រទេសជាតិឲ្យបានរួចផុតពីការលេបទឹកដីនិងបំបាត់ពូជសាសន៍ ໄວ້ບາປໍດມຽນປະຈໍາថ្ងៃໃນວິຊຸຊຽມອັນເຕີບບານບັນຈັບອໍາບັນມຶງນີ້ໃດກໍຍັງຂ້ອຍນຶມມຽນສິດໃດດີກາ 3 ຕິດສົມອັນເຈີຍລູກແນນຽງຕາມດານສດັບໄປຕາມລຸມດັບດ້ອຍເມດໄຣ ສິດໃດຈຸນນຳນັງລູກແນນຽງມັນແນັດສດັບຊິປິເມດໄຣ អ្នកនិពន្ធខ្មែរនិងបារាំងមួយក្រុមបានរួមគ្នានិងរៀបចំទិវាជួបអ្នកនិពន្ធខ្មែរនិងបារាំងនៅថ្ងៃសៅរ៍ទី 6 ខែឧសភាឆ្នាំ 2017ឆាប់ឆាប់ខាងមុខនេះនៅវត្តពោធិវង្សនៅទីក្រុងសង់ឈៀមានដែលជាប់នឹងទីក្រុងប៉ារីសនៅប្រទេសបារាំងនៅក្នុងទិវាដ៏ពិសេសនេះគឺមានការតាំងស្នាដៃអ្នកនិពន្ធនិងលក់ស្នាដៃអ្នកនិពន្ធនៅក្នុងតម្លៃពិសេសជូនទស្សនិកជនសិទ្ធិនឹងស្នាដៃនិពន្ធដែលមានតម្លៃទាំងនោះ រួមមានទី1គឺសិទ្ធិដែលមានចំណងជើងថា UNESCO និងសម្បត្តិវប្បធម៥របាំព្រះរាជទ្រព្យទី2ផែនទីព្រំដែន IGN កម្ពុជាសៀមកម្ពុជាលាវនិងកម្ពុជាវៀតណាមខ្នាតលើ101ផែនទីពណ៌50ទីទំព័រទី3ផែនទីព្រំដែនកម្ពុជាវៀតណាមរបស់កងទ័ពអាមេរិកឆ្នាំ1750ខ្នាត1លើ250ប៉ុន ផែនទីព្រំដែនកម្ពុជាវៀតណាមរបស់IGN ខ្នាត1164ប្រភេទបោនទី4ភូមិសាស្ត្រប្រទេសកម្ពុជាពណ៌364ទំព័រគឺនឹងដាក់តាំងជូនលោកអ្នកនាងបានទស្សនាហើយទី5គឺអំពីការចាក់ចេញពីរាជធានីអង្គរមកការបាត់បង់ខេត្តខ្មែរខាងលិចទី6ប្រវត្តិសាស្ត្រកម្ពុជានិងវរៈជនខ្មែរសារាមនីអាចកំបាំងក្នុងព្រះរាជវាំងខ្មែរ រួមទាំងសិភើជាភាសាបារាំងសំខាន់សំខាន់មួយចំនួនទៀតដូចជា Khmer, a history de Cambodge សូមបញ្ជាក់ជូនផងដែរថានៅក្នុងទិវាជួបអ្នកនិពន្ធខ្មែរនិងបារាំងនៅថ្ងៃសៅរ៍ទី 6 ខែឧសភាឆ្នាំ 2017ខាងមុខនេះនឹងរៀបចំឡើងនៅម៉ោង 2:00នៅវត្តពោធិវង្សដែលស្ថិតនៅក្នុងទីក្រុងសង់ឈៀមានជាប់ទីក្រុងប៉ារីសនៃប្រទេសបារាំងនិងមានអ្នកសម្របសម្រួលក្នុងការរៀបចំទិវាពិសេសនេះគឺលោកហេងកឹម ឯកអគ្គកម្មការរៀបចំទិវាជួបអ្នកនិពន្ធខ្មែរនិងបារាំងនេះសូមនិមន្តព្រះដេចគុណនិងអំពាវនាវដល់លោកប្រុសលោកស្រីនិងបងប្អូនជនរួមជាតិខ្មែរទាំងអស់និងភ្ញៀវអន្តរជាតិសូមអញ្ជើញមកចូលរួមឲ្យបានច្រើនកកកដើម្បីលើកស្ទួយស្នាដៃនៃអ្នកនិពន្ធខ្មែរនិងបារាំងនៅថ្ងៃសៅរ៍នោះកំបីខានឡើយ ដើម្បីជ្រាបព័ត៌មានបន្ថែមសូមអញ្ជើញលោកអ្នកនាងទាក់ទងគណៈកម្មការរៀបចំទិវានេះគឺតាមរយៈទូរស័ព្ទលេខ06 28 10 03និង 03នឹងលេខមួយខ្សែទៀតគឺ06 12 12 15និង 53សូមកុំភ្លេចទិវាជួបអ្នកនិពន្ធខ្មែរនិងបារាំងនៅថ្ងៃទី 26 ខែឧសភាខាងមុខនេះវេលាម៉ោង 2:00នៅវត្តពោធិវង្សនៅទីក្រុងសង់ឈៀមានជាប់ទីក្រុងប៉ារីសនៃប្រទេសបារាំងសូមអរគុណ លោកអ្នកនាងមនស្ដាប់ជាទីមេត្រីថ្ងៃនេះវិទ្យុស៊ីមអិនមានកិត្តិយសបានជួបជាមួយនឹងភារយានៃជនរងគ្រោះនៃការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងប្រទេសកម្ពុជាគឺលោកស្រីជីមីមៀចដែលជាភារយារបស់លោកមេជវណ្ណរាជាមន្ត្រីជាន់ខ្ពស់ថ្នាក់ដឹកនាំផ្នែកសារព័ត៌មាននៃគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសកម្ពុជាហើយពេលនេះលោកមេជវណ្ណរាកំពុងជាប់ពន្ធនាគារត្រូវរដ្ឋាភិបាលតុលាការគ្រប់គ្រងពេញឲ្យជា
កូនស្រីបីនាក់នឹងលោកមេស្វណ្ណរាដែលជាពលរដ្ឋអាមេរិកកាំងបានប្តឹងមកតុលាការសហព័ន្ធសហរដ្ឋអាមេរិកនៅទីក្រុងឡូសអាន់ជេលសនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនៅពេលនេះហើយករណីបណ្តឹងនេះបានឡើងក្តីជាបន្តបន្ទាប់ហើយនៅថ្ងៃទី30ខែមិថុនាឆ្នាំ2017នេះនឹងមានសវនាការមួយទៀតឥឡូវនេះជួបជាមួយអ្នកទទួលបានជួបអ្នកស្រីតាមរយៈទូរស័ព្ទព្រោះអ្នកស្រីរស់នៅក្នុង ទីក្រុងឡងប៊ីចនៅរដ្ឋកាលីហ្វ័រញ៉ានៅពេលនេះជាដំបូងជួបជាមួយអ្នកខ្ញុំមើងទុំសូមជម្រាបសួរអ្នកស្រីជីមីមេជាមុនសិនជម្រាបសួរចាចាសូមជម្រាបសួរឲ្យអ្នកស្រីមុនទុំចាអរគុណច្រើនដែលអ្នកស្រីបានចំណាយពេលជួបជួបសិមអិនជាដំបូងសូមជម្រាបសួរថាតើសុខទុក្ខកូនតូចៗចឹងបីហ្នឹងឥឡូវនេះកូនទី1អាយុប្រមាណហើយចាចាកូនទី1អាយុ17ឆ្នាំខែ4នេះហើយបងចាថ្នាក់ទី កូនទី2អាយុ18ឆ្នាំរៀននៅថ្នាក់ទី7ហើយកូនទី3រៀនថ្នាក់ទី2អាយុ8ឆ្នាំតើសុខភាពរបស់អ្នកស្រីយ៉ាងម៉េចដែរកូនចៅអីក្នុងជីវភាពរស់នៅបច្ចុប្បន្នចាអរចាហើយទី2ផងនឹងសុខទុក្ខរបស់កូនចៅសុខសบายធម្មតាទេចាចាតើរយៈពេលចុងក្រោយនេះអ្នកស្រីមានបានជួបនឹងដំណឹងថាស្វាមីអ្នកស្រីកំពុងនៅក្នុងពន្ធនាគារព្រៃសរនោះមានសុខភាពយ៉ាងម៉េចដែរ សុខភាពគាត់ឃើញថាធម្មតាទេគាត់ថាបាក់ក្នុងការផ្លូវអាហារហូបញ៉ាំអីចឹងដូចថាយើងចប់អាវិការទៅចឹងណាអញ្ចឹងទៅត្រូវការចំណាយច្រើននៅក្នុងពន្ធនាគារនឹងចាបើយើងអត់មានលុយទេយើងអត់អាចមានអីញ៉ាំនៅក្នុងនោះទេយើងអត់អាចញ៉ាំបាយរបបបានទេចាអញ្ចឹងគាត់ត្រូវការចំណាយសុខភាពយ៉ាងនៅក្នុងពន្ធនាគារនឹងចានៅក្នុងករណីសវនាការនិងតឡាការសហព័ន្ធសហរដ្ឋអាមេរិកនៅរដ្ឋកាលីហ្វ័រញ៉ានិងធ្វើការកាត់ក្តីជាបន្ត
ตัวนี้เขียมอะไรเขียมกลัวจะสั่นมาให้คือตอนไปแต่ตลาดการเถ้าการหาเออก่อนหลังตามหลักการคือเนี่ยเขียมหนึ่งหลังเตยจานเนี่ยเขียมบอกเป็นตีหรือก็คลายตลอดในโครงการของเรียงไทยในสากตาไว้มวยนุ่งเป็นตัวคลายตีจ้ะโรบายจะเนี่ยเขียมเพื่อเนี่ยเขียมเพื่อเนี่ยเขียมบอกเป็นของไอ้เนี่ยเขียมมาเตยคลายตีจ้ะจะโกนโกนยังไม่ได้จ้ะ ก็ก็ตอนนี้เขียมก็ทาไปได้หลังสำนักการรองรองคือขาเรียนจากคือก็ขาเรียนเชิงตึ้งไปคลาสนิ่งเขียมไปซาไปหลังสำนักการรองรองตลอดมาไปปรุลุ่มจากหลังไปปรุลุ่มจังก็ตอนนี้เขียมจังไอโกนตั้งคือยังไม่ได้นะจูนโกนเชิงตึ้งสนาเตยเชิงตึ้งตัวอยู่ก็ตัวจมูกได้ตัดไปกาบิลังสำนักการไอกาบิไข่มุนนั้งไปซาโกนไปจิตปีดูบอกเขียมนั้งก็ตัวไทยผมมันจะอะไรเชิงตึ้งตอนเรียนตั้งจะเอาตะเกียงเอาเจ็บปูมาจ้ะ ไปสาธิตเกณฑ์เตะปูมานั่งไปสาเอ้ยมาได้ปูมานั่งก็จิกรูบุรีนได้จึงยืมเงินเก็บกับนาเรือจึงเอาอย่างเอาอีตะเกียงนั่งเติมดำใบเอาจูนเรียนผลละจิตตาต่างๆจ้ะจ้ะแล้วขนมกะระในเตะเป็นนั่งบันดังหรือว่าลูกใส่เติมตลาดการสะพานดำใบไฟรบยุติทว่าจูนลูกเมียชวนราณีคือเมียนประชีพรัฐขมายังจิตเชิญอย่างในขนมประเทศก็โดยในกลายประเทศเขียนเสนอสารัฐอเมริกในรักลิฟอร์เนียนั่งเมียนกา ความโตรต้าเนี่ยใส่มีนตึกจัดยังไม่ได้จมพุกกาความโตรบ้าไปเจอแบบมาเยอะจ้ะจ้าในขยมมีนกาเออเพอร์ไพรท่าเอาไว้ได้ในขยมเคยตุกตึกจัดตะบกอดในกอดไปได้ในขยมหลับเสียบันดังนั่งเคยท่าปุกกอดนั่งตามนานในขนมกาลายเฟซบุ๊กรบกวนในขยมจอดดังปูรมีนตัดสายยังไม่จะไปจังนะก็จอดดังปูรมีนนั่งตลอดนานตลอดนานจ้ะ จะเคยทำปุ๊กก่อนนั่งจูจะบอลให้ได้ทักไงหลังสาวนาตามรองร้องเคยทำปุ๊กก่อนนั่งด้วยท่าจำมือตาลายวิดีโอเคยบอลเองเขียมนั่งคือท่าจ้องดังเลยท่าอัปเดตเรื่องปูรมีนนั่งไปนั่งอย่างไรจึงคือก็จ้องดังให้คือก็เอาไว้ได้ท่ายังมือตุ๊กตึกจัดตะบกก่อนนั่งคือก่อนได้ท่าจ้องไอ้เด็กเขียมนั่งเชียร์ต่อท่าบาดขมายเชียร์ตะโกนคนนั่งตะมัดทองบอลได้ทำมือได้ชามเตะตะบกก่อนนะ จากยังกอดออกออกสัตว์โตปันไตก่อนท่ายังตลอดพรตีมาเลยท่าบางคนใครยังเรียนการกอมโตรเรียนการออกออกสัตว์โตปันไตเลยท่าเอาไว้ได้ยังแต่การออกปูกอดช่วยคือกอดเอาเนี่ยหลับตีมันช่วยมาเยิงเตจ่าเลยที่หอท่าธรรมดายังหลังตลาดการนั่นคือไอ้เมียนบุกโกลมาชนวนตุยนั่นคือกอดบานพอกระทาไอ้ตุยจะไอ้ใครนั่นคือจะใครเรื่องการครูนะบอกครัวซาเทียมเรื่องบุกโกลอะไรจังเตอร์เนี่ยคลาสที่อยู่ทางจังเตอร์เกียร์ช่วยเตจิกกระทา เนียงเขียมปังนั่งดำใบบานลอยบานไอ้ท่าบุกโกลครวนไอ้เจริญเพลินนอนจะปัตย์สามปัตย์คือเนียงเขียมเฟินนั่งเนียงเขียมเฟินดำใบขมายดำตามเดือนเนี้ยให้เนียงเขียมเฟินท่าเรื่องแบบเตี้ยบันดังในเนียงเขียมเฟินนั่งคือเนียงเขียมเอาไว้ในเนียงเขียมจองปานนั่งคือเนียงเขียมจองปานจุดเด็ดโพไอ้สามใบตัวเนียงเขียมให้นั่งจองเอาไอ้เมียนจุดเด็ดโพจำพวกเนี้ยในจุนรงโปรได้เตอร์ไอ้ตลาดการเราไปทำเชียร์จับแบบปนตะเนียกีเราเยอะไปเอาไปชั่งน้ำเตอร์
ចាលោកអ្នកនាងមនស្ដាប់ជាទីមេត្រីសូមអញ្ជើញតេតតងលោកស្រីជីមីមីតបានមានសំណួរឬក៏ចង់តាមដានព័ត៌មានបន្តហើយជួយសិមអិនក៏តែងចែកផ្សាយជូននៅកម្មវិធីតេតតងបណ្ដឹងរបស់លោកស្រីលោកមីសវណ្ណរាជារៀងរាល់ថ្ងៃច័ន្ទដែរសូមអរគុណលោកស្រីចាដែលបានផ្ដល់បទសម្ភាសន៍នេះចាអរគុណច្រើនចាសូមអរគុណសូមជម្រាបលាចា
Dương tự tố xóa sứt, tại màn mến chưa sứt án át tập tài tế, cứ chưa sứt nây nị tay rõ. Tại dù lúc này chứ bác, lơ rừng đi. Sẵn khâm ta mất phép bỏ ra tới dù lại chứ bác, hạ phí rừng đi. Lúc nẹ niên cầm bông sạp bị chụp xìm ẩn. Tự thay tì tầm mùi. ខេមរៈសព្ទាមុននេះមកមានការសង្កេតឃើញថាយុទ្ធសាស្ត្រថ្មីរបស់ហ៊ុនសែនក្នុងការកម្ចាត់កណបកសង្គ្រោះជាតិគឺកំពុងធ្វើឡើងតាមរយៈការដាក់កំហុសលើសាររបស់បកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាដែលថាដកមេឃុំបំរើបកដាក់មេឃុំបំរើរាតាមានកត្តាសំខាន់វិខ្លះដែលជាអំណះអំណាងក្នុងការចោទប្រកាន់បែបនេះលើហ៊ុនសែននិងកណបកប្រជាជនកម្ពុជានោះចម្លើយទស្សនាត្រូវបានបកស្រាយនឹងវិភាគលម្អិតដោយលោកអនុបណ្ឌិតសេសផាន់ ផ្នែកវិទ្យាសាស្ត្រនយោបាយជាអ្នកវិភាគឯករាជ្យនៅប្រទេសកាណាដាមានខ្លឹមសារស៊ីជម្រៅដូចតទៅនេះព្រះទេរានុទេរៈគ្រប់ព្រះអង្គជាទីគោរពស្ការៈបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីថ្ងៃនេះជាថ្មីម្ដងទៀតខ្ញុំបាទសេងសុផុនមានកិត្តិយសចូលមកធ្វើបទពិភាក្សាអំពីទស្សនៈនយោបាយប្រកបនិយមពីយុវជនខ្មែរចំនួនថ្មី សម្រាប់ថ្ងៃនេះខ្ញុំកាន់តែខ្ញុំបាទនឹងលើកឡើងអំពីហេតុការណ៍បច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាយើងទាំងផ្នែកសេដ្ឋកិច្ចសង្គមកិច្ចនិងផ្នែកនយោបាយហើយអ្វីដែលខ្ញុំកាន់តែខ្ញុំបាទចាប់អារម្មណ៍នៅពេលនេះគឺទាក់ទងនឹងរបត់ថ្មីមួយទៀតដែលគណៈបកប្រជាជនដែលជាគណៈបកដឹកនាំរដ្ឋាភិបាលបានកំពុងតែផ្ដោតអារម្មណ៍ទៅលើសុភាសិតរបស់គណៈបកសង្គ្រោះជាតិដែលនិយាយថាដូរមេឃុំបំរើបកដាក់មេឃុំបំ
ដែលបានចូលរួមក្នុងកូនយោបាយ5ចំណុចរបស់ខ្លួនសម្រាប់ត្រៀមប្រកួតប្រជែងក្នុងការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះ ហើយការពិភាក្សាទាំងនៅក្នុងបណ្ដាញសង្គមទាំងគីវិភាពនយោបាយប្រចាំថ្ងៃក៏ដូចជាតាមមជ្ឈិមសាព័ត៌មានចំពោះសុភាសិតនេះយើងឃើញថាគណៈបកប្រជាជនបានធ្វើសេចក្តីថ្លែងការណ៍លក្ខណៈគម្រាមកំហែងផ្លូវច្បាប់ដើម្បីជាប់ប្រកាន់ឬក៏ប្តឹងទៅលើគណៈបកសង្គ្រោះជាតិហើយកំពុងតែគម្រាមកំហែងដោយឲ្យមានការសិក្សាអំពីផ្លូវច្បាប់ផ្សេងៗជាលក្ខណៈមួយដែលអតិជាតិនិងអន្តរជាតិយល់ឃើញថានេះគឺជាគ្រាន់តែជាសុភាសិតដែល
nong tap kut pichin ka pa chanot ai pia tha do me khum mra pa da me khum ra rih ni ko mon men chea ko layobai tieng 5 chamnoch nung dai bichne niek vipia niek sanket ka yol khoeng tha ka dai kanapa pichin chon kumriem dambei pdang rohot dol aich chien dol ka amri kanapa ni kru chea ka kumriem ai khvah mulathan chbab pro tha ti 1 kon tae chea suphiasat ti 2 mon men thot nong krong krob khan chea ko layobai bo kanapa ai ti 3 suphiasat ni ko បានបង្កហេតុឬក៏បដអក្រិតណាដែលឈានទៅដល់ការធ្វើខុសហើយអ្វីដែលអ្នកសង្កេតការណ៍សង្កេតឃើញគឺការធ្វើខុសទៅលើច្បាប់គណៈបកនយោបាយដែលអនុម័តដោយសភាដែលមានតំណែងរាជតែគណៈបកប្រជាជនហើយច្បាប់នេះត្រូវបានទទួលការរិះគន់ពីគ្រប់ច្រកល្ហកទាំងអស់ចំពោះច្បាប់រាជអំពីការគ្រប់គ្រងគណៈបកនយោបាយដូច្នេះការយកច្បាប់ថ្មីនេះមកប្រើប្រាស់ដើម្បីធ្វើការគៀបសង្កត់ទៅលើគណៈបកស្គរជាតិក៏ប្រុសតែសភាសិទ្ធមួយឃ្លានេះក៏មិនមានហេត
miền cầm dụ chuẩn được cầm nẹt cầm tro nướng bạc cát phía sát mũi tầm bay tập to từ nướng phía sát này đài đài miền này thà đọ mê khum pro đồ yộc mê khum bớt nụ chị đàm đòi cái nắp bạc chị chuẩn tay tay cho bạc căn lưỡi cái nắp bạc sừng cua chiết và đôi chi cầm bạc sa khum sừng cắt từ bao cái nắp bạc sừng cua chiết nướng cứ bàn tay này dây tại bàn phơi ai cả đại cho bạc căn thà bàn tay này dây mình bàn phơi ní có từ bàn bọ sải yàng cục cục kren nước non mình ai trong công facebook đài của thà cái nắp bạc sừng cua chiết mình men chi cái nắp bạc đặc nom rồi thà bị bạc đôi chân hai chi cái nắp bạc chấm tua cứ chỉ cái nắp bạc đại tị tiến làm bài tháp bàn nơi càng cao rồi thà bị bạc mình men chi cái nắp bạc đem làm nai làm bài chặt chẽ đôi cả điệp chom anh em mắt đôi cả nơi điệp chom prapra thà bị cả làm bài ở miền cả là vật kiện sai thuê tụm nốt thuê pleasure thuê bị kí sinh đi rồi có cùng rong thom thom có sang sờ la riên spien tầm lang bạc khai một tay điệp ca lại nâng lại chơi đam khi cái nắp bạc tôi chuyện nhưng mình toàn chơi cái nắp bạc đặc nom rồi thà bị bạc đây tôi chơi ca đây cặp bạc chỉ chuẩn cho bạc căn của lòng máu thay cặp bạc sẽ cố chết ban tài này dễ ban tài pro và những thứ hay ban phơi chết sẽ đấy còn đấy kia cá yêu khơi nó bọc cầm để cầm tro có đôi chiếc cam một chuẩn nó bọc cặp bạc phải chỉ chuẩn hay được bọt thay mùi ní cứ chia được bọt muối đá nhẹ bị phía yêu khơi ha cặp lòng máu chưa khơi tài miến lục này yêu đòn tây hồng sáng đá đào
ទៅលើតួអង្គបុគ្គលក្នុងដឹកនាំដូចជាអេដាមសាមស៊ីដូចជាអេដាមគឹមសខាជាដើមដើម្បីយកដឹកនាំជីនីតិបុគ្គលនឹងជាតួអង្គសំខាន់ក្នុងការវៃលុកហើយនឹងបំបែកគណៈបក្សសង្គ្រោះជាតិក៏ដូចជាតកល់ទោសគណៈបក្សសង្គ្រោះជាតិនៅក្នុងច្បាប់ថ្មីដើម្បីចាប់ប្រកាន់ថាមេដឹកនាំគណៈបក្សណាដែលជាទុនដឹកគឺអាចអំលីដល់គណៈបក្សនោះថែមទៀតដូច្នេះហើយបានជាលោកអេដាមសាមស៊ីនឹងបានជាលេងចេញពីប្រធានគណៈបក្សសង្គ្រោះជាតិ ហើយអ្វីដែលមតិចិត្តអន្តរជាតិនៅមើលឃើញគឺអាដាមគុំសខានឹងក៏នៅតែជាប់ចោតអំពីបទប្រជាកម្មផ្សេងៗនឹងទៅបីទៅមានព្រះមហាក្សត្រលើកលែងទោសឲ្យក៏ដោយក៏គណៈបព្វជិជននៅតែអាចយកមកប្រើដើម្បីគៀបសង្កត់ដូចនេះដែរប៉ុន្តែគណៈបព្វជិជននឹងបានរៀបចំបុគ្គលិករៀបចំឋានានុក្រមផ្សេងៗដើម្បីដំណើរការឲ្យគណៈបព្វនឹងអាចដំណើរការបានរហូតបើមិនតែលោកហ៊ុនសែននៅប្រើយន្តការច្បាប់គណៈបព្វនយោបាយហើយចោតប្រកាន់ទៅលើថ្នាក់
đánh đo từ lớp cô là dụ bài vì đám lục dụ đồng trời hồn sáng bồm tiền bàn uất nơi khăn ông dùm lên để dừng hà tha lịch liệt đòi Facebook một nhạc chung xây hà nóng ta dùm lên nâng kia dùm lên bỏ quạt bất ai khăn ông video clip mà phây mùi vì nợ nốt ở nhà tì nó dừng khơi tha lô hồn sáng màn trả bị xong đây chỉ tràn ta chỉ bị ác sổ rùa hồn xong bà có sẽ thả được nông của bùn đòi chìa hào lục xong bằng xì à mừng ấy chân tư tết đi đó là bốc đó là vây xinh xinh có đôi chìa bị xong đây ca cùng riêng cùng hai để lơ cu xong tình yêu khăn ông click nốt chìa đám mình ta bỏ nốt rộng tiếng này dây tha luôn quát có tụ tụ bán ca sợ đây bần tố vì khả nạ bạc với chi chôn này và xong đã thôi kết ca nâng mình bán chọc chơi chìa xe cứ ca pra tụ ống chìa xong khăn nơi khăn ông ca bỏng bạch bỏng bạc được có thua chọc xoay này khả nạ bạc xong rùa chìa nâng phần tay ả lời ní cứ khả nạ bạc chi chôn bán chanh lịch khách có tố đói mình bỏ đọt từ lơ tụ ống nẹ đặc nóm nơi khăn ដែលមិនមែនជាគោលនយោបាយទៀតគឺជាសភាសិតដែលនិយាយថាដូមេឃុំបំរើប៉ដាក់មេឃុំបំរើរះហើយដូមេឃុំបំរើប៉ដាក់មេឃុំបំរើរះនេះត្រូវបានគណៈបកប្រជាជននឹងយកមកពិភាក្សាហើយក៏មានការបង្កើតសភាសិតផ្សេងៗដើម្បីបីបកទៅវិញដែរហើយចំណែកគណៈបកសង្គ្រោះជាតិក៏បានបកស្រាយហើយគោលការណ៍ក្នុងការដូមេឃុំបំរើប៉ដាក់មេឃុំបំរើរះនេះដើម្បីធ្វើឲ្យការកែតម្រង់ជាពិសេសគឺវិមជ្ឈការថ្នាក់ក្រោមជាតិនេះត្រូវបានជោគជ័យព្រោះថាពាក្យថ
ក្នុងគ្នាឲ្យមានសិទ្ធិភាពកុំចាំតែថ្នាក់លើបកដៃបន្ធ្វើចាំតែថ្នាក់លើមានវិជាទៅបន្ធ្វើដូច្នេះគណៈបកសរុបជាតិនឹងគឺមានចេតនាទុបីតែមេឃុំក្រុមប្រឹក្សាឃុំសង្កាត់ដែលមកពីគណៈបកសរុបជាតិក្នុងនាមគណៈបកក្តីប៉ុន្តែគណៈបកនេះជាជាមិនជាតពលទៅលើការសម្រេចចិត្តនានារបស់ក្រុមប្រឹក្សាឃុំរបស់ដែលមកពីគណៈបកសរុបជាតិនឹងទេដូច្នេះពាក្យនេះមិនមែនគ្រាន់តែជាពាក្យដែលនិយាយទៅលើបកណាទេគឺជាពាក្យអប់រំ
ក្នុងសាគមមួយគិតតែពីស្វាមីភិយបំរើតែគណៈបកប្រហូតដល់មិនហ៊ានសម្រាប់ចាត់ធ្វើអ្វីទាំងអស់នៅថ្នាក់ឃុំនៅថ្នាក់មូលដ្ឋានរបស់ខ្លួននោះដូច្នេះត្រូវតែយកចិត្តប្រជាជនជាធំប្រជាជនជាម្ចាស់សម្លេងឆ្នោតប្រជាជនជាម្ចាស់ទឹកម្ចាស់ដីម្ចាស់ភូមិម្ចាស់ឃុំម្ចាស់សង្កាត់មិនមែនគណៈបកនយោបាយជាម្ចាស់ទេនេះគឺសភាសិតនេះមានន័យដូចនេះគឺជាការកែតម្រង់ស្រាប់វិមជ្ឈការឲ្យបានពិតប្រាកដនៅថ្នាក
ហើយអ្វីដែលខ្ញុំកណាខ្ញុំបាទចង់បញ្ជាក់បន្ថែមទៀតនោះគឺគណៈបកប្រជាជនបានប្រារព្ធភាពមួយដែលវាមានន័យ
ខ្លះផែលទៅនឹងរឿងនិទានរបស់ក្រិចបុរាណជារឿងនិទានរវាងឆ្កែចចកហើយនឹងកូនជៀមនៅក្នុងរឿងហ្នឹងជាសង្ខេបគឺកូនជៀមផឹកទឹកនៅខាងក្រោមទឹកហូរប៉ុន្តែឆ្កែចចកបាននិយាយថានរណាធ្វើឲ្យទឹកល្អកូនជៀមបានឆ្លើយថាខ្ញុំនៅទឹកខាងក្រោមឬក៏បានជាល្អខាងលើឆ្កែចចកក៏រោលេះសູ້ទៅទៀតបើកូនជៀមឯងមិនបានធ្វើទឹកល្អទេក៏ជាដូនជីតាមកកងរបស់កូនជៀមឯងធ្វើទឹកល្អដែរ ทำปัจจัยจะเจาะนึงไอ้โลดตัวตรุบซีโคนจีมเปลนากับปานได้วันแต่ขนมในจีเนี่ยมีน้ำหนักบัดเฟอร์เอาไว้ใต้ดอยมันมีแหล่จับกลมห้องแต่เลยเนี่ยต้นซอยเต้กาเฟอร์นึงเวียดโดยจีเด็กมันลวกเบาะมันหายก็เลยจีมันสก๊อปสก๊อปลงจัดจังที่ตระบกัดแหล่ประกัดจะใส่เรื่องเอาไว้จอดประกันแต่เลยโคนจีมหนึ่ง สับไงนี้เนี่ยสังเกตการไอ้กระเรียกเจ็บเซ็กประดิษฐ์ปัญญวันมันเมื่อเคยหาการดักน้อมระบอโลกมีจุดอันตรายหุ่นแสนบานเตียนขณะปะปีจวนออยเตอร์โดยจิตสัตย์แก่จะเจาะโดยเฉพาะไอ้บานบังการใส่เรื่องออยขณะปะสังเกตเนี่ยโดยจิตโกนเจียมไอ้แก่จะเจาะเรื่องไอ้ซีโกนเจียมเป็นอะไรกับบ้านไอ้บางยังในเยี่ยจอมนั่นคือจ้องรุมเลี้ยงไม่กับบ้านไอ้เหมือนจำใบประกาศจะบับน้องก็รุมเลี้ยบ้านไอ้ปลอมนายในขนมได้เอาให้ให้ประกาศจะบับน้องให้ตัวใบแต่ประเทียนเ
ជាតរោគគណៈបកជាតរោគការរំលែកគណៈបកក្តីឬក៏វិធីផ្សេងៗក្តីឆ្កែចចោអាចធ្វើបានគ្រប់ពេលគ្រប់លក្ខខណ្ឌទាំងអស់គាត់តែធ្វើមិនបានធ្វើទៅដោយស្រួលដោយស្រួលទេព្រោះរឿងនេះមិនមែនជារឿងឆ្កែចចោនឹងកូនជាមដែលជាសាប្រៃពិតប្រកបទេរឿងនេះជារឿងជាតិជារឿងរបស់គណៈបកនយោបាយដែលធ្វើឲ្យលោកយុវជនហ៊ុនសែននឹងមានឧបសគ្គចាំឲ្យដល់ក៏មានឧបសគ្គពីរបីនៅក្នុងនឹងដែរឧបសគ្គគណៈបកក៏មិនគ្រប់ត្រួតវិកលគ
ជាចំណុចមួយហើយចំណុចមួយទៀតគឺគណៈបកសង្គ្រោះជាតិត្រូវធ្វើជាកូនជាមដ៏ឆ្លាតព្រោះកូនជាមសង្គ្រោះជាតិនេះមិនមែនជាកូនជាមដូចនៅក្នុងរឿងបុរេប្រវត្តិទេឬក៏រឿងព្រេងបុរាណទេព្រោះថាក្នុងនាមយើងជានិកតនខ្សោយនៅក្នុងតឡាកាខ្សោយនៅក្នុងការគ្រប់គ្រងប្រដាប់អាវុធឬក៏ស្ថាប័នរដ្ឋដែលតបប្រជាជនសវាយកគ្រប់គ្រងទាំងអស់ឬក៏ទាក់ទងនឹងមន្ត្រីទាហានប៉ូលីសក្តាប់អាវុធជាដើមគណៈបកសង្គ្រោះជា
ហើយនៅយុទ្ធសាស្ត្របំផៃបំផាក់ដើម្បីការគ្រប់គ្រងធ្វើឲ្យខ្មែរមានការឈ្លោះគ្នាឯនេះវាអាចមានចំណុចពីរចំណុចទី1គឺដោយសារតែខ្លួនគាត់ឆ្លក់អង្វែងនៅអំណាចពេកមានការផិតភ័យខ្លាចបាត់អំណាចពេកទើបចេះតែខំប្រឹងធ្វើទៅហើយចំណុចទី2អាចធ្វើទៅតាមគាត់បញ្ជានៅអំណាចណាមួយដែលយើងក៏មិនអាចយល់បានទៅបីទៅនាយករដ្ឋមន្ត្រីខ្លួនឯងក៏មិនអាចយល់បានដែរដូច្នេះយើងមានការអនុគ្រោះច្រើនហើយក្នុងជួរមនុស្សល្អមកពីគ
ដែលមានចំណេះចេះដឹងមានទឹកប្រចាក់ខុមានសតប្រចាក់ខុមានតិជៈទឹកមានភ្នែកទឹកមានខួរក្បាលប្រកបដោយសតិបញ្ញាស្មារតីនោះគឺយើងរួមគ្នាដើម្បីកម្ចាត់និងអភិមង្គលទាំងអស់ដើម្បីជាតិរបស់យើងហើយឈានទៅរកការបោះឆ្នោតឃុំសង្កាត់មួយប្រកបដោយសេរីនិងឯករាជ្យនិងមានផ្លែផ្កាលទ្ធផលដែលគួរតែទទួលយកបានទាំងពីប្រជាជនកម្ពុជាយើងនិងពីស្ថាប័នអន្តរជាតិ ហើយនឹងមូលមតិគ្នាត្រៀមបោះឆ្នោតជាតិឆ្នាំ2018ឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញដើម្បីប្រយោជន៍ជាតិប្រយោជន៍រួមទាំងអស់គ្នាមិនមានប្រយោជន៍ទៅលើបុគ្គលណាមួយឬក៏ប្រយោជន៍របស់គណៈបកណាមួយទេដូច្នេះសម្រាប់បទវិភាគរបស់ខ្ញុំកាលណាខ្ញុំបានអភិនេះក៏សូមឆ្លែកបញ្ចប់តែប៉ុណ្ណេះបើវិធារណធារៈគ្រប់អង្គក៏ដូចជាប្រិយមិត្តស្ដាប់ចង់តាមដានបទវិភាគភាពផ្សេងៗទៀតសូមបញ្ជាក់ថាភាគនេះគឺជាភាគ
ខ្ញុំកាណាខ្ញុំបាទផ្សេងផ្សេងជាច្រើនតាមទៀតសប្តាហ៍នេះខ្ញុំកាណាសូមថ្លែងគម្រៀននិងសូមជម្រាបលា ទស្សនៈបុគ្គលិកអំពីជីវិត លោកអ្នកនាងមនស្សស្ដាប់ជាទីមេត្រីសហគមន៍ជាតិនិងអន្តរជាតិអ្នកដែលមាននិន្នាការគោរពលទ្ធិប្រជាធិបតេយ្យពិតប្រាកដបច្ចុប្បន្នកំពុងមានក្តីបារម្ភខ្លាំងចំពោះស្ថានភាពធ្ងន់ធ្ងរនៃបញ្ហាការរំលោភសិទ្ធិមនុស្សស្ទើរគ្រប់វិស័យនៅក្នុងប្រទេសកម្ពុជា ផ្ដោតលើបញ្ហាទាំងនេះប្រដេចគុណបណ្ឌិតហុកសវណ្ណប្រចាំអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាលនៃប្រទេសកាណាដាផ្ដល់ថេរដីកាបំភ្លឺលម្អិតដូចតទៅ ទៅនេះអធិមាសូមរៀបរាប់ក្រុមប្រធានបទរំលឹកឡើងវិញនៅការរំលោភសិទ្ធិមនុស្សនៅប្រទេសកម្ពុជាជាញឹកញាប់ការិយាល័យឧត្តមសាលាអង្គការសហវិជ្ជាសាស្ត្រទទួលបន្ទុកសិទ្ធិមនុស្សនៅប្រទេសកម្ពុជាបានថ្លែងថាការប្រើប្រាស់បណ្ដឹងស្ដីអំពីបទបរិហាកេនិងផ្សាយព័ត៌មានពិត កំពុងតែរំលោភយ៉ាងធ្ងន់ទៅលើសិទ្ធិសេរីភាពពេញចេញវតិនិងប្រជាធិបតេយ្យនៅកម្ពុជាមានបណ្ដឹងប្រមុខតំដាច់ដោយរដ្ឋាភិបាលនិងប្រជាធិបតេយ្យនៅកម្ពុជាមានបណ្ដឹងប្រមុខតំដាច់ដោយរដ្ឋាភិបាលពីគ្នាដែលចោទទៅលើអ្នកសារព័ត៌មានសកម្មជននិងដំណាងរាជគណៈបកប្រឆាំងនិងអង្គការក្រៅរដ្ឋាភិបាលសេចក្តីថ្លែងការណ៍បានសង្កត់ធ្ងន់ថានៅក្នុងបរិបទដែលតុលាការកម្ពុជាមានទទួលឥទ្ធិពល ពីអំណាចរដ្ឋាភិបាលទោះជាបណ្ដឹងរដ្ឋប្បវេណីបណ្ដឹងប្រមុខតនបណ្ដឹងទាំងនេះគឺជាការគម្រាមកំហែងយ៉ាងធ្ងន់ទៅដល់ការអភិវឌ្ឍប្រជាធិបតេយ្យដែលប្រទេសកម្ពុជាបានកសាងអស់រយៈពេលជាច្រើនឆ្នាំមកហើយការដកអភ័យឯកសិទ្ធឬការគម្រាមកំហែងអភ័យឯកសិទ្ធដំណាងរាស្ត្រគឺជាការបំផិតបំភ័យសមាជិកសភាក្នុងការបំបិទសិទ្ធិការជជែក ការផ្លូវនយោបាយគួរឲ្យស្ដាយប្រទេសកម្ពុជាបានធ្វើការផ្សះផ្សាជាតិក្រោមការឧបត្ថម្ភរបស់អង្គការសហប្រជាជាតិក្រោយពេលដែលធ្វើសង្គ្រាមនៅគ្នាជាច្រើនទសវត្សរ៍គួរតែកុំឲ្យកើតមានអំពើខុសឆ្គងបែបណាមួយតទៅទៀតដោយលើកយកមេរៀនពីអតីតកាល តាមរបាយការណ៍ពីប្រទេសកម្ពុជាថាប្រព័ន្ធខុសស្នាគឺវិទ្យុទូរទស្សន៍និងសារព័ត៌មានភាគច្រើនគឺលំអៀងទៅរករដ្ឋាភិបាលបើប្រព័ន្ធខុសស្នាណាមានលក្ខណៈប្រឆាំងរដ្ឋាភិបាលច្រើនទទួលគ្រោះថ្នាក់ដូចពីមុនលោកនាយករបស់សារព័ត៌មានខ្មែរម្ចាស់ស្រុកគឺលោកហងចក្រាបានត្រូវមេធាវីរបស់រដ្ឋាភិបាលប្តឹងឡើងតុលាការដោយចោទថាសរសេរពាក្យមិនពិត តាមរបាយការណ៍របស់អង្គការក្រៅរដ្ឋាភិបាលថាអ្នកសារព័ត៌មានចំនួនជាង10នាក់បានត្រូវគេលួចសម្លាប់លោកមួងសឹមប្រធានអង្គការមូលនិធិ
ទូទងរីធរខ្មែរបានត្រូវមេធាវីបរតហើយបាលប្តឹងដោយចោទថានិយាយពាក្យមិនពិតតាក់ទងនឹងការដាក់អំពូភ្លើងនៅប្រាសាទអង្គរវត្តគួរឲ្យឆ្ងល់បើនិយាយពាក្យមិនពិតគ្រាន់តែឲ្យកែតម្រូវទៅជាការចាប់បាយជាប្តឹងទៅតុលាការ គួរតែឲ្យប្រជារដ្ឋជួយបញ្ចេញយោបល់ក្នុងការស្ថាបនាជាតិការឆ្លុះគ្នាយកឈ្នះចាញ់ជារឿងធម្មតាប៉ុន្តែសំខាន់នៅលើតុលាការតើលោកតុលាការខ្មែរប្រកាន់គោលជំហរអធិក្រឹតនិងឯករាជ្យឬទេច្បាស់ណាស់អន្តរជាតិតែងចោទថាតុលាការខ្មែរតែងលំអៀងទៅរកអ្នកកាន់អំណាចដល់ពេលនេះហើយលោកតុលាការគួរប្រកាន់គោលជំហរយុត្តិធម៌ គួរអនុត្តរសូដល់អ្នកស្រុកត្រង់គង់សាងអំពើបាបតាមផ្លូវពុទ្ធសាសនាអ្នកមួយបង្កាយគេមិនបានសុខទេពាក្យខ្មែរមួយឃ្លាតូលថាបំបត្តិភ្នែកជីងទាំងថ្ងៃសន្លែតមួយឃ្លាទៀតតូលថាចោលលួចរួចខ្លួនម្ចាស់ទ្រព្យចោលគុកពាក្យនេះគួរពិចារណា ពីមុនឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាបានថ្លែងថាដោយផ្អែកទៅលើការសិក្សាជាច្រើនបានបង្ហាញថា អំពើពុករលួយបានធ្វើឲ្យកម្ពុជាបាត់បង់ចំណូលថវិកាជាតិអស់រហូតដល់500លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំបើទីលេខនេះពិតឬពុំពិតទាំងស្រុងក៏ដោយក៏គួររដ្ឋាភិបាលខំព្យាយាមកំចាត់អំពើពុករលួយបន្តិចម្តងទៅម្តងជាជាងមានប្រតិកម្មថាអីគេដោយពាក្យពុំសមរម្យណាមួយព្រោះអ្នកថានោះសុទ្ធតែចង់ឲ្យប្រទេសកម្ពុជាបានលូតលាស់ចម្រើន ចេញផុតពីភាពក្រីក្ររបាយការណ៍ប្រចាំឆ្នាំរបស់សហរដ្ឋអាមេរិកបានចោទថារដ្ឋាភិបាលខ្មែរបានធ្វើឲ្យចំណានតិចតួចណាស់ក្នុងការរត់ពន្ធមនុស្សទៅប្រទេសថៃទៅម៉ាឡេស៊ីទៅចិនតៃវ៉ាន់ឲ្យធ្វើពលកម្មឲ្យធ្វើសិលបេសយ៉ាដែលមានការពាក់ព័ន្ធទៅលើអ្នករាជការខ្មែរផងបើពីថាដូច្នេះ ត្រូវតែចាត់ការបំបត្តិអំពើចំនួនខុសច្បាប់នេះឲ្យមានប្រសិទ្ធភាពថែមទៀតគួរឲ្យរន្ធត់បញ្ហាមួយដែលអាជ្ញាធរខ្មែរបានដេញប្រជាពលរដ្ឋពីទីលំនៅរបស់គេដើម្បីយកដីទៅអភិវឌ្ឍមានកន្លែងខ្លះបានបាញ់ប្រជាពលរដ្ឋដែលមិនព្រមចេញបានទៅរបួសមានខ្លះបានស្លាប់មានកន្លែងខ្លះចាប់ប្រជាពលរដ្ឋដាក់គុកថែមទៀត ការអភិវឌ្ឍទម្រង់ជាប្រជាពលរដ្ឋមិនប្រឆាំងទេប៉ុន្តែបញ្ហាមួយគឺសំណងសំណងមិនសមរម្យតាមទីផ្សារនៅសហរដ្ឋអាមេរិកនឹងកាណាដាបើរដ្ឋត្រូវការដីកន្លែងណាមួយរបស់ឯកជនរដ្ឋមិនត្រឹមតែឲ្យតម្លៃស្មើនឹងតម្លៃទីផ្សារទេគឺគេឲ្យតម្លៃលុះដើម្បីឲ្យប្រជាពលរដ្ឋសុខចិត្តតើអាជ្ញាធរខ្មែរបែបណាដែរ បើធ្វើមិនត្រឹមត្រូវសូកាទម្រុកសិទ្ធិប្រជាពលរដ្ឋក្នុងការតាំងទីលំនៅតាមសារព័ត៌មានមួយថាប៉ូលីសបានចាប់ឃុំមនុស្សម្នាក់ក្រោយមកទៀតមនុស្សនោះបានត្រូវស្លាប់ដែលអ្នកចាប់នោះនិយាយថាស្លាប់ដោយចងកខ្លួនឯងតើគួរឲ្យជឿបានទេមនុស្សនោះនៅក្នុងកណ្ដាប់ដីរបស់ខ្លួនតើទៅចងកដោយម្តេចកើតបើចងកពិតប្រាកដមែនហេតុដូចមិនដេចបានជាយកទៅឲ្យគេបូជា ហេតុដូចមិនដេចបានជាយកទៅឲ្យគេបូជាដើម្បីបំបត្តិដានបំបត្តិផោះតាងតើអ្នកដែលខ្លួនចាប់ក្រាន់តែមានសេចក្តីសង្ស័យមានវាយដំគេរហូតដល់ស្លាប់ពិតមែនទេប្រជាពលរដ្ឋរងគ្រោះមិនដែលទទួលបានយុត្តិធម៌ឡើយអ្នកដឹកនាំខ្មែរនិយាយថាបើមានបាតុកម្មប្រឆាំងរដ្ឋាភិបាលគេនឹងដឹកនាំ អស់ចាណាក្នុងពិភពលោកប្រហែលមានតែអ្នកដឹកនាំខ្មែរម្នាក់នេះទេដែលមានកម្រិតដូចនេះរបបប្រជាធិបតេយ្យពុំបានមានន័យថាបើមានប្រជាពលរដ្ឋប្រឆាំងនឹងរដ្ឋាភិបាលរដ្ឋាភិបាលកេនប្រជាពលរដ្ឋឲ្យប្រឆាំងប្រតិកម្មវិញយ៉ាងនេះទេតែគេយកខ្លឹមសារនៃប្រតិកម្មនោះ មកដោះស្រាយឧបមាថារាល់តែពេលប្រតិកម្មប្រឆាំងនឹងរដ្ឋាភិបាលរដ្ឋាភិបាលមិនដោះស្រាយតែបែរជាបង្កើតប្រតិកម្មប្រឆាំងតបវិញតើប្រទេសខ្មែរទៅជាបែបម្តេចវិញរដ្ឋាភិបាលដឹកនាំប្រជាពលរដ្ឋតែបែរជាប្រឆាំងនឹងប្រជាពលរដ្ឋរបស់ខ្លួនទៅវិញបែបនេះតើចាត់ទុកជាអ្នកទទួលខុសត្រូវឬទេ
ចំណុចបែបនេះគឺឃើញមាននៅក្នុងរបបកុម្មុយនិស្តនិងរបបផ្ដាច់ការទេសំណាយរបបជាតិបតីពិតប្រកបមិនខ្លាំងខ្លាយមិនមានកម្រិតបែបនេះទេឧទាហរណ៍ជាក់ស្ដែងប្រធានាធិបតីសហរដ្ឋអាមេរិកប្រធានាធិបតីបារាំងនាយករដ្ឋមន្ត្រីកាណាដានាយករដ្ឋមន្ត្រីអូស្ត្រាលីជាដើមដែលគេកាន់របបជាតិបតីពិតប្រកប រលពេលវិជាបរដ្ឋធ្វើបាតកម្មកោតកម្មទីតែងតែលើកយកមកដោះស្រាយគេពង្រឹងនឹងកំណត់បង្កើតបាតកម្មប្រឆាំងបាតកម្មវិញដូចនេះឡើយកំណត់បែបនេះធ្វើឲ្យខូចកិត្តិយសខ្លួនឯងហើយធ្វើឲ្យវិជាបរដ្ឋខ្មែរខ្មាស់គេពេញពិភពលោកព្រោះតែអ្នកដឹកនាំខ្មែរមានកំណត់បែបនេះបង្កើតបាតកម្មប្រឆាំងបាតកម្មរបស់រដ្ឋាភិបាលពុំមានបន្លាមុតយកបន្លាជោះទេតែបាននៃផ្ទុយមកវិញថាបន្លាមុតយកបន្លាមួយទៀតឲ្យមុតថែមទៀតឬដំបៅឈើ
ដែលមានលក្ខណៈដែលរដ្ឋាភិបាលបង្កើតអសន្តិសុខក្នុងប្រទេសដល់ខ្លួនឯងរដ្ឋាភិបាលអាចយល់ថាបើបង្ក្រាបតាតកម្មឲ្យខ្លាំងរហូតប្រហិង្សាប្រជាពលរដ្ឋនឹងបាក់ស្បាតលែងហ៊ានធ្វើបាតកម្មតទៅទៀតយើងយល់ថាស្ងប់បានតែផ្លូវកាយចំណែកផ្លូវចិត្តមិនស្ងប់ទេដូចជាបាតកម្មឆ្នាំ 1996គឺអ្នកដឹកនាំដែលធ្វើឲ្យគេគ្រប់គ្នាស្ងប់ផ្លូវចិត្ត តាមភាសាធម្មតាថាធ្វើឲ្យគេអស់ចិត្តស្រឡាញ់ហើយគោរពទាំងទីចំពោះមុខទាំងទីកំបាំងមុខអ្នកដឹកនាំណាដែលធ្វើឲ្យប្រជារដ្ឋក្តៅក្រហាយនាំឲ្យមានពីរឿងគ្នាទៅមុខហើយអំណាចនោះមានភាពរង្គោះរង្គើអ្នកដឹកនាំខ្មែរមានយោបល់ផ្ទុយទៅវិញថាប្រជាពលរដ្ឋភាគច្រើនលើសលប់គ្រប់គ្រងគ្រប់គ្រងគ្រួនមានតែពួកអកតិមួយក្តាប់តូចទេដែលប្រឆាំង មួយក្តាប់តូចមួយក្តាប់ធំក៏ដោយវាមិនសំខាន់ទេតែសំខាន់នៅលើខ្លួនឯងសាងឲ្យល្អតែសាងអាក្រក់ហើយគ្មានអ្វីទុកបានឡើយនេះជាច្បាប់កម្មផលកុំខ្លាចប្រជាពលរដ្ឋបញ្ចេញមតិនិងឆន្ទៈរបស់ខ្លួនតាមរយៈការធ្វើបាតកម្មនឹងកោតកម្មតាមពិតសកម្មភាពនេះជាការជួយរដ្ឋាភិបាលវិញទេដើម្បីឲ្យរដ្ឋាភិបាលពិនិត្យមើលខ្លួនឯងមានខុសឆ្គងនិងខ្វះ ចន្លោះកន្លែងណាដែលមិនបានបំពេញបានជាគំនិតកែអល់អល់ឡើងវិញចំពោះបញ្ហាបន្តិចបន្តួចបច្ចុប្បន្ននេះជារឿងតូចតាចកុំឲ្យស្ទុះផ្ដំទៅជារឿងធំកាត់សេចក្តីបែបណាមួយនោះជាការសាងអំពើបាបធ្ងន់ណាស់អ្វីទាំងអស់កុំថាគេល្ងងគេស្នាប់ទៅយល់ហេតុការបានចំពោះបងប្អូនតុលាការបងប្អូនសភាជាតិគួរមានសម្បជញ្ញៈឯករាជ្យខ្លួនឯងហើយ មិនត្រូវលំអៀងព្រោះស្រឡាញ់ព្រោះស្អប់ព្រោះភ័យខ្លាចព្រោះល្ងង់មិនដឹងការពិតឡើយតុលាការសាងអំពើបាបធ្ងន់ណាស់ខាត់សក្តីខ្មៅទៅជាសសទៅជាខ្មៅសពថ្ងៃនេះគេមិនខ្លាចទេរឿងប្តឹងផ្ដាល់គ្នារោគយុតិធធម៌ប៉ុន្តែគេខ្លាចត្រង់តុលាការរបៀបនេះគឺគ្មានយុតិធធម៌នេះឯងប្រទេសណាមួយដែលតុលាការមិនមានយុតិធធម៌ហើយ ប្រជាពលរដ្ឋនៃប្រទេសនោះនឹងស្គាល់នៅសក្តីសោយសោករងទុក្ខវេទនាដោយអយុត្តិធម៌ជានិច្ចពីអ្នកមានអំណាចនិងពីអ្នកមានត្រាស់ត្រកាសពីដើមមានលួចខ្លាំងគ្នារកមុខមិនឃើញឥឡូវនេះប្រែថែនការថ្មីគឺយកតុលាការជាឧបករណ៍សម្រាប់កំចាត់គ្នានៅប្រទេសប្រជាធិបតេយ្យអ្នកមានអំណាចឋានៈណាក៏ដោយ បើប្រព្រឹត្តខុសធ្ងន់ហើយប៉ូលីសចាប់ដាក់ខ្នោះយកឡើងតុលាការដោយជាប្រវត្តិធម្មតាគឺស្មើគ្នាចំពោះមួយច្បាប់ប្រទេសកម្ពុជាបានដូរតែរករឿងនឹងគ្នាយកគ្នាជាសត្រូវតើល្បិចកំចាត់គ្នាដោយមិនអនុវត្តតាមច្បាប់បានត្រឹមត្រូវបើសភាមិនថិតនៅក្នុងសម្ភោគប្រជាជាតិតុលាការមិនឯករាជ្យនិងយុត្តិធម៌បើប្រព័ន្ធខុសស្មើមិនមានតុល្យភាពបើកងទ័ព មិនថិតនៅជាកងទ័ពជាតិបើប៉ូលីសនិងកងរាជអាវុធហត្ថមិនថិតនៅជាអព្យាក្រឹតនោះប្រទេសកម្ពុជានឹងមិនមានភាពស្ងប់តែងតែមានការវិវាទគ្នាជានិច្ចហើយសេចក្តីសុខចម្រើនពុំកើតមានឡើយឯទឹកដីដែលរួមតូចនេះនឹងរួមតូចតទៅទៀតដោយការឈ្លានពានពីប្រទេសជិតខាងដោយខ្មែរចេះតែបាក់បែកគ្នាដើម្បីឲ្យមានឯកភាពជាតិ មានតែនាំគ្នាគោរពច្បាប់ទម្លាប់របស់ប្រទេសតាមរបបប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សបើមានបញ្ហាជាតិកើតឡើងត្រូវនាំគ្នាដោះស្រាយដោយសន្តិវិធីជៀសវាងអំពើហិង្សាដូចសំណាក់គ្នា
បើខ្មែររួមគ្នាមានឯកភាពជាតិហើយបរទេសជាពិសេសប្រទេសជិតខាងដែលធ្លាប់តែរំលោភយកទឹកដីខ្មែរនឹងកោតញញើតពំហ៊ានឈ្លានពានឡើយយើងបានឆ្លៀតពេលពីសកម្មភាពកិច្ចការពុទ្ធសាសនាមកនិយាយអំពីបញ្ហាសិទ្ធិមនុស្សនៅប្រទេសកម្ពុជានេះដោយក្នុងរយៈកាលប្រមាណពេលមកហើយនេះឬព័ត៌មានខ្លះពីប្រទេសកម្ពុជាព័ត៌មានខ្លះគួររំធត់ព័ត៌មានខ្លះគួរអសំណើច ព័ត៌មានខ្លះគួរអសំណើចព័ត៌មានខ្លះអាយុធធរខ្លាំងពេកអត់មិនបានក៏ផ្ដល់យោបល់ខ្លះដល់ប្រជាពលរដ្ឋជាពិសេសដល់អ្នកដឹកនាំខ្មែរបច្ចុប្បន្នយកទៅពិចារណាដោយសូមកុំធ្វើអ្វីដែលនាំឲ្យខ្មែរបែកបាក់គ្នាធ្វើឲ្យខ្មែរខ្សោយកម្លាំងព្រោះខ្សោយកម្លាំងហើយនាំឲ្យខ្មែរបាក់បែកសាមគ្គីនាំឲ្យខ្មែរវិញអន្តរាយទៅមុខទៀតជាពិសេសដើម្បីទប់ទល់អ្នកដែលឈ្លានពានខ្មែរនៅពេលនេះ បើមានបញ្ហាអ្វីកើតឡើងគួរសម្រួលគ្នាដោយសន្តិវិធីប្រសើរជាងការប្រើតុលាការបន្ទាយឫឈប់ការចោទប្រកាន់គ្នាក្នុងពេលរៀបចំការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2027និងបោះឆ្នោតជាតិជ្រើសរើសអ្នកតំណាងរាស្ត្រឆ្នាំ2038ឲ្យប្រព្រឹត្តទៅត្រឹមត្រូវកុំឲ្យមានបញ្ហាអាក្រក់ណាមួយកើតឡើងដើម្បីសុខសន្តិភាពនិងវឌ្ឍនភាពនៃប្រទេសកម្ពុជា តោះទៅទៀតបើចឹងប៉ុណ្ណឹងសូមមុននឹងវិជ្ជាសៀមអិនបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំនៅសរឹមនិងសហការីសូមជូនពរសូមឲ្យលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់សូមឲ្យប្រកបតែនឹងពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ